បាទសូមជម្រាបសួរពុកម៉ែបងប្អូនបាទជួបគ្នាជាថ្មីទៀតហើយជាមួយខ្ញុំបាទសុកហេងបាទថ្ងៃនេះបាននាំយកឡានមួយគ្រឿងមកធ្វើការឡាយចែកជូនពុកម៉ែបងប្អូនដែលកំពុងតែតាមដានរាល់វីដេអូខ្ញុំបាទជារៀងរាល់ថ្ងៃឬក៏ពុកម៉ែបងប្អូនកំពុងរកទិញឡានយកទៅប្រើប្រាស់បាទកុំភ្លេចជាមួយនឹង Honda CRV ស្រីឆ្នាំ97ពណ៌ស្លែបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងឡានផ្លាក់លេខខ្ពស់បាទឡានឆ្នាំនៅ90%បាទជាមួយនឹងកញ្ចក់ចង្កៀងគឺនៅភ្លឺថ្លាតែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយគឺនៅភ្លឺថ្លាតែម្ដងបាទនៅថ្មីតែម្ដងបាទជាមួយនឹងឡានមួយគ្រឿងនេះបាទពីម្ចាស់មុនគាត់ប្រើតិចមែនតើបាទជាមួយនឹងទឹកឆ្នាំថ្មីស្អាតអត់មានទាស់ទេបាទពុកម៉ែបងប្អូននៅថ្មីស្អាតតែម្ដងជាមួយនឹងការប្រើប្រាស់តិចតួចពីម្ចាស់មុនហើយសូមជម្រាបជូនពុកម៉ែបងប្អូនថាឡាននេះគឺអត់មានប្រវត្តិបុកប៉ះកាត់តឬស្ងោដូរពណ៌ទេបាទពុកម៉ែបងប្អូនបានឃើញហើយអត់មានប្រវត្តិបុកប៉ះស្ងោដូរពណ៌ទេបាទជាមួយនឹងសម្បកអីគឺនៅថ្មី 95% តែម្ដងបាទពុកម៉ែបងប្អូនឃើញហើយគឺសម្បកនៅថ្មី 95% តែម្ដងបាទជាមួយនឹងទឹកឆ្នាំបាទនៅស្អាតមួយជុំបាទអត់មានទាស់កន្លែងណាទេបាទពុកម៉ែបងប្អូនតែកំពុងរត់ទិញឡានយកទៅប្រើប្រាស់បាទប្រភេទឡានខ្ពស់ធំទូលាយបាទជាមួយនឹងការរៀបចំតុបតែងឲ្យជាស្រេចចំពោះម៉ែបងប្អូនមិនពិបាកទេក្នុងការទិញឡានយកទៅប្រើប្រាស់ complex ជាមួយនឹង Honda CRV នេះបាទប្រើប្រាស់សន្សំសន្ធ័យសាំងឲ្យបាទតម្លៃធូរថ្លៃតម្លៃធូរជាងទីផ្សារទៀតហើយពិសេសគឺងាយស្រួលក្នុងការប្រើប្រាស់បាទធន់នឹងការប្រើប្រាស់តែម្ដងបាទម៉ែបងប្អូនដែលកំពុងរកទិញឡានយកទៅប្រើប្រាស់បាទ complex ជាមួយនឹង Honda CRV បាទស្រីឆ្នាំ97ពណ៌ស្លែនេះបាទគឺនៅថ្មីអែមតែម្ដងបាទនៅថ្មីអែមតែម្ដងបាទធានាថាពុកម៉ែបងប្អូនទិញយកទៅប្រើប្រាស់ពិតជាមិនខុសបំណងឡើយបាទជាមួយនឹងការប្រើប្រាស់ហើយបើសបកវិញធានាជូនថានៅថ្មី 95% ទាំងអស់បាទពុកម៉ែបងប្អូនបាទធានាជូនថានៅថ្មី 95% តែម្ដងបាទពុកម៉ែបងប្អូនបាទជាមួយនឹងទឹកឆ្នាំជាមួយនឹងពន្ធពាកផែនអេតាឡានគឺនៅថ្មីអែនតែម្ដងបាទពុកម៉ែបងប្អូនដែលចង់បានប្រភេទឡានស្អាតយកទៅប្រើប្រាស់តម្លៃធូរថ្លៃជាងទីផ្សារបាទពុកម៉ែបងប្អូនបានមកដល់ហើយជាមួយនឹង Honda CRV ស្រីឆ្នាំ97បាទពុកម៉ែបងប្អូនអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញចែកជូនពុកម៉ែបងប្អូនបាទផ្នែកខាងប្លុកសិនបាទបានមកដល់ហើយពុកម៉ែបងប្អូនបាទជាមួយនឹងការបង្ហាញបាទប្លុកផ្សិនចែកជូនពុកម៉ែបងប្អូនដែលកំពុងតាមដានរកការ live វីដេអូខ្ញុំបាទបាទជាមួយនឹង Honda CRV នេះបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងក្លុកក្លេតម៉ាស៊ីនថ្មីហាប់ណែនតែម្ដងបាទជាមួយនឹងធ្នឹមផ្នែកខាងមុខបាទពុកម៉ែបងប្អូនបានឃើញហើយគឺថ្មីបាទមិនមែនជាធ្នឹមបុកប៉ះឬក៏កែទេបាទគឺនៅថ្មីអែមតែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងក្លុកក្លៀតថ្មីហាប់ណែនល្អតែម្ដងបាទអត់មានទាស់កន្លែងណាទេណាពុកម៉ែបងប្អូនថ្មីហាប់ណែនតែម្ដងបាទសាច់ដៃសាច់ជាប់អត់មានពុកអត់មានច្រេះទេបាទពុកម៉ែបងប្អូនបានឃើញហើយទាំងការប្រើប្រាស់ជាមួយនឹងប្រាំង ABS បាទពុកម៉ែបងប្អូនបានឃើញហើយគឺនៅថ្មីហាប់ណែនតែម្ដងបាទជាមួយលេខកូដអីគឺនៅមួយស៊ីនមួយជុំបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងសាច់ជាប់សាច់ដៃគឺនៅថ្មីមែនតើបាទពុកម៉ែបងប្អូនដែលនិយមការប្រើប្រាស់ជាមួយនឹង Honda CRV បាទពិតជាមិនខុសបំណងឡើយបាទជាមួយនឹងការប្រើប្រាស់ជាមួយនឹងសាច់ដែកបាទពុកម៉ែបងប្អូនបានឃើញហើយគឺនៅថ្មីហាប់ណែនតែម្ដងបាទគឺมันមានពុកมันមានច្រេះបាទมันមានបុកมันមានប៉ះទេបាទជាមួយនឹងការប្រើប្រាស់ម៉ាស៊ីននេះគឺនៅថ្មីតែម្ដងបាទលាងទៅទឹកបន្តិចមកគឺមើលទៅថ្មីតែម្ដងបាទតានាមិនទាស់ចិត្តមិនខុសបំណងទេបាទពុកម៉ែបងប្អូនណែកំពុងរកទិញឡានយកទៅប្រើប្រាស់បាទពិតជាមិនខុសបំណងឡើយជាមួយនឹង Honda CRV ស្រីឆ្នាំ97ហើយពណ៌ពេញនិយមទៀតបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងគម្របក្របម៉ាស៊ីនបាទនៅថ្មីអត់មានទាន់មានវិវេបាក់បែកស្លេកស្លោអីទេបាទគឺនៅថ្មីហាប់តែម្ដងអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងក្នុងចែកជូនពុកម៉ែបងប្អូនឲ្យបានឃើញម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងសាច់ជាប់ខាងក្នុងនេះបាទក៏ថ្មីមិនធម្មតាដែរជាមួយនឹងសាច់ដែកសាច់ជាប់បាទសាច់ដែក
អត់មានពុកច្រេះទេបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងលេខកូដអីគឺនៅមួយជុំតែម្ដងបាទអត់មានស្រេចស្លោទេបាទជាមួយនឹងការបំពាក់ដោយស្រោមចង្កូតបាទស្រោមចង្កូតរួចជាស្រេចជាមួយនឹងសាច់ជ័របាទអត់មានស្លេកស្លោបាទពុកម៉ែបងប្អូនបានឃើញហើយគឺនៅថ្មីហាប់តែម្ដងបាទมันមានស្លេកស្លោទេសាច់ជ័រអីគឺនៅថ្មីតែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយបាទគឺជាការបង្ហាញឲ្យពុកម៉ែបងប្អូនបានឃើញឲ្យជឿជាក់តែម្ដងបាទជាមួយនឹង Honda CRV បាទជាមួយម៉ាស៊ីនត្រជាក់រងាបាទជាមួយនឹងសាច់ជ័រទ្វាហាប់ណែនល្អបាទมันមានការបាក់បែកខូចខាតទេបាទជាមួយនឹងការបំពាក់ស្រោមពុកមួយឈុតទៀតបាទគឺស្អាតអែមមែនទែនបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយសំស្រោមពុកនេះបាទពុកម៉ែបងប្អូនគឺនៅថ្មីតែម្ដងបាទជាមួយនឹងស្រោមពុកនេះគឺនៅថ្មីហាប់ណែនតែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយបាទអែមណាបាទជាមួយនឹងស្រោមពុកផងដែររៀបចំឡើងមកអែមតែម្ដងបាទពុកម៉ែបងប្អូនដែលនិយមជាមួយនឹងឡានស្អាតឡានដែលរៀបចំហើយបាទគំភ្លេចជាមួយនឹង Honda CRV នេះគឺនៅថ្មីអែមតែម្ដងបាទពុកម៉ែបងប្អូនអត់មានទាស់ចិត្តទេជាមួយនឹងសាច់ដែកសាច់ជ័រនេះបាទជាមួយនឹងក្លុកកលៀតបាទពុកម៉ែបងប្អូនបានឃើញហើយគឺខ្ញុំធ្វើការឡៃលំអិតជូនពុកម៉ែបងប្អូនឲ្យបានឃើញទាំងអស់តែម្ដងបាទជាមួយនឹងផ្នែកខាងក្រោយនេះក៏ដូចគ្នាបាទជាមួយនឹងស្រោមពូកនៅថ្មីហាប់ណែនល្អបាទពុកម៉ែបងប្អូនច្បាស់ជាមានទំនុកចិត្តជាមួយនឹងការប្រើប្រាស់តែម្ដងបាទជាមួយនឹង Honda CRV នេះពុកម៉ែបងប្អូនឃើញហើយជាមួយនឹងស្រោមពូកបាទអត់មានស្លេកស្លក់បាក់បែកទេបាទជាមួយនឹងសាច់ជាប់ផ្នែកខាងក្នុងនេះគឺនៅហាប់ណែនល្អតែម្ដងបាទពុកម៉ែបងប្អូនបាទជាមួយនឹងក្លុកលៀតសាច់ដែកពុកម៉ែបងប្អូនឃើញហើយជាមួយនឹងកញ្ចៅបាទនេះជាមួយនឹងកញ្ចៅគឺទនីជូនអត់មានបុកប៉ះអត់មានការធ្វើកញ្ចៅឡើងវិញបាទអត់មានការធ្វើគឺនៅកញ្ចៅស៊ីនទាំងអស់បាទពុកម៉ែបងប្អូនគឺខ្ញុំបានសុខហេងទិញតែឡានស្អាតស្អាតយកមកធ្វើការឡាយចែកជូនពុកម៉ែបងប្អូនខ្ញុំបានសុខហេងគឺជាទំនុកចិត្តរបស់ពុកម៉ែបងប្អូនបាទដែលទិញឡានពីខ្ញុំបានទនីតាមមិនខុសបំណងឡើយជាមួយនឹងការឡាយបង្ហាញបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងផ្នែកខាងក្រោយបាទពុកម៉ែបងប្អូនជាមួយសាច់ដែកបាទពុកម៉ែបងប្អូនសាច់ដែកផ្នែកខាងក្រោយនេះគឺនៅថ្មីហាប់តែម្ដងបាទជាមួយនឹងសាច់ដែកសាច់ជាប់នេះបាទអត់មានទាស់ចំណុចណាទេបាទពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងក្លុកកលៀតសាច់ជាប់គឺនៅថ្មីហាប់តែម្ដងបាទនៅថ្មីហាប់តែម្ដងបាទមិនទាន់មានការស្លេកស្លោតខូចខាតចំណុចណាទេបាទជាមួយនឹងបាតខាងក្រោមនេះបាទពុកម៉ែបងប្អូនបានឃើញហើយបាទនៅថ្មីបាទសាច់ដែកគឺអត់មានស្លេកស្លោតបាទជាមួយនឹងកញ្ចៅផ្នែកពោះកៅផ្នែកខាងក្រោយនេះបាទពុកម៉ែបងប្អូនបានឃើញហើយថ្មីហាប់ណែនអែមតែម្ដងបាទពិតជាមិនទាស់ប៉ុណ្ណោះទេបាទជាមួយនឹងកញ្ចៅខាងក្រោយបងប្អូននេះគឺនៅកញ្ចៅស៊ីនទាំងអស់បាទពុកម៉ែបងប្អូនបានឃើញហើយបាទធានាជូនពុកម៉ែបងប្អូនថាឡាននេះគឺអត់មានប្រវត្តិបុកប៉ះបាទអត់មានប្រវត្តិបុកប៉ះកាត់តោឬស្ងោថ្នាំទេបាទពុកម៉ែបងប្អូនបាទគឺឡាននោះថ្មីហាប់ណែនតែម្ដងបាទជាមួយនឹងសាច់ដែកជាមួយនឹងសាច់ជ័រថ្នាំបាទម៉ាស៊ីនប្រអប់លេខរត់ស្រួលបាទអត់ទាស់ទេបាទពុកម៉ែបងប្អូនដែលមានបំណងចង់ទិញឡានបាទកុំភ្លេចខលសាក់សួរដែលមានលេខទូរស័ព្ទខ្ញុំបាទនៅខាងក្រោមនៃវីដេអូឬក៏ពុកម៉ែបងប្អូនសូមជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជីវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ